សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជាតិបន្តទៀតថ្ងៃនេះខ្ញុំសូមលើកយកមកបង្ហាញអ្នកទាំងអស់គ្នាអំពីភាពខុសគ្នារវាងកិរិយាសព្ទ prevent និងកិរិយាសព្ទ protect ណាដែលជាកិរិយាសព្ទមានលក្ខណៈច្រឡំគ្នាណាស្រដៀងគ្នាអញ្ចឹងថាតើពាក្យ prevent និង protect នឹងខុសគ្នាបែបណាណាពាក្យ prevent ហើយនិង protect នឹងខុសគ្នាបែបណាណានេះគឺជាសំណូមពររបស់បងសុជាតិដដែលដែលជាគ្រូបង្រៀនភាសាខ្មែរដល់ជនបរទេសនោះអញ្ចឹងតោះបងសុជាតិក៏ដូចជាអ្នកទាំងអស់គ្នាតោះមើលទាំងអស់គ្នាអញ្ចឹងពាក្យ prevent ណាពាក្យ prevent គឺជាកិរិយាសព្ទណាអញ្ចឹង prevent ជាកិរិយាសព្ទបកប្រែថាការពារឬក៏រារាំងឬក៏ទប់ស្កាត់ណាទប់ស្កាត់យ៉ាងម៉េចណាការពាររារាំងឬក៏ទប់ស្កាត់មិនអោយអ្វីមួយកើតឡើងណាគេប្រើពាក្យ prevent ណាឥឡូវដែរអង់គ្លេសថា to stop something from happening ណាការពារឬក៏រារាំងឬក៏ទប់ស្កាត់មិនអោយអ្វីមួយកើតឡើងនឹងណា prevent ហ្នឹងក៏បកប្រែបងផងដែរថាការពារឬក៏រារាំងឬក៏ទប់ស្កាត់មិនអោយអ្នកណាម្នាក់ធ្វើអ្វីមួយណាដែលយើងប្រែថា prevent មានថា to stopsomeone ណា so នឹង someone from doing something ណាការពារឬក៏រារាំងឬក៏ទប់ស្កាត់ណាមិនឲ្យអ្នកណាម្នាក់ធ្វើអ្វីមួយណាឧទាហរណ៍ដូចជាឲ្យអ្នកណាម្នាក់លួចអីវ៉ាន់ឬក៏ការពារមិនឲ្យគេលួចរត់ឬក៏ការពារមិនឲ្យគេមកធ្វើបាបអ្នកណាម្នាក់អីចឹងទៅណាដល់ពេល protect ជាកិរិយាសព្ទដែរយើងបកប្រែថាការពារឬក៏ថែរក្សាណាការពារឬក៏ថែរក្សាមិនឲ្យមានគ្រោះថ្នាក់ឬក៏មិនឲ្យខូចខាតឬក៏មិនឲ្យបាត់បង់ណា protect ណាការពារឬក៏ថែរក្សាមិនឲ្យមានគ្រោះថ្នាក់មិនឲ្យខូចខាតឬក៏មិនឲ្យបាត់បង់ណាឧបមាថាការពារកូនចៅការពារប្រៃឈើការពារអ្នកណាម្នាក់អីចឹងទៅណាអូខេដែលអង់គ្លេសថា to keepsomebody ឬក៏ something ណា safe from injury damage or loss ណាអញ្ចឹងរក្សាណាឬក៏ការពារណាថែរក្សាឬក៏ការពារអ្វីមួយឬក៏ណាម្នាក់ឲ្យផុតអំពីគ្រោះថ្នាក់ណាមិនឲ្យមានគ្រោះថ្នាក់មិនឲ្យមានការខូចខាតឬក៏មិនឲ្យមានការបាត់បង់ឥឡូវយើងមើលឧទាហរណ៍ដើម្បីងាយយល់តែម្ដងណាអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច like ផងបើសិនតែគិតថាវីដេអូបែបនេះគួរតែធ្វើបន្ថែមទៀតអញ្ចឹង prevent នឹងបបែកការពាររារាំងទប់ស្កាត់មិនឲ្យអ្វីមួយកើតឡើងឬក៏មិនឲ្យនរណាម្នាក់ធ្វើអ្វីមួយដែលអង់គ្លេសថាដូចបែបនេះ to stop something from happening ឬក៏ to stop something someone from doing something នឹងឥឡូវយើងមើលឧទាហរណ៍តែម្ដងអញ្ចឹង police try to prevent him ណា from escapingណា escape នឹងគឺបកប្រែថារត់គេចខ្លួនណាអញ្ចឹង police try អញ្ចឹង police ព្យាយាម to prevent រារាំងឬក៏ទប់ស្កាត់ him ណាគាត់រារាំងឬក៏ទប់ស្កាត់គាត់ from escaping ពីការរត់គេចខ្លួនណាមានន័យទី2ណា to stop somebody someone from doing something ណាអញ្ចឹងការពារឬក៏រារាំងឬក៏ទប់ស្កាត់គាត់ពីការរត់គេចឬក៏មិនអោយរត់គេចណាយើងបកប្រែថាពីការរត់គេចក៏បានមិនអោយរត់គេចក៏បានណា heavy rain prevent me from coming to meet you ណានេះខាងប្រុសសង្សារប្រុសឬក៏អ្នកខាងប្រុសដែលស្រឡាញ់ខាងស្រីនឹងបាននិយាយទៅកាន់ខាងស្រីណាថា heavy rain prevent me from coming to meet youណាអញ្ចឹងម្សិលមិញអត់បានមកជួបទេណាត់គ្នាតែអត់បានមកជួបអញ្ចឹងថា heavy rain ភ្លៀងខ្លាំងឬក៏ភ្លៀងធំ prevented me រារាំងបង from coming to meet you ពីការមកជួបអូនណាឬក៏ភ្លៀងធំឬក៏ភ្លៀងខ្លាំងបានរារាំងបងមិនអោយមកជួបអូនអីចឹងទៅណាបើបកប្រែតាមភាសាមនុស្សសញ្ចេតនាyou can't prevent him from drinking ណា you can't prevent him from drinking ណាអញ្ចឹង drinking គឺផឹកណាផឹកខ្ញុំស្ដៅទៅលើផឹកស្រាណាផឹកគ្រឿងស្វឹងគ្រឿងអាកុលណាអញ្ចឹងអ្នកមិនអាចការពារឬក៏រារាំងឬក៏ទប់ស្កាត់គាត់មិនឲ្យផឹកបានទេណាអ្នកមិនអាចការពារគាត់ពីការផឹកឬក៏អ្នកមិនអាចការពារឬក៏រារាំងឬក៏ទប់ស្កាត់គាត់មិនឲ្យផឹកបានទេណាឥឡូវនេះការផឹកស្រាផឹកបៀហ្នឹងគឺពេញនិយមមែនតើនៅស្រុកខ្មែរទាំងក្មេងទាំងចាស់ហើយឥឡូវហ្នឹងជាពិសេសអ្នកស្រុកភូមិខ្ញុំនៅខេត្តសៀមរាបឯណោះអូខូចថ្លើមអ្នកខ្លះមានគ្រោះថ្នាក់សុខភាពធ្ងន់ធ្ងរមែនតើណាពីការផឹកពីការជក់នេះណាបើសិនជាអាចជៀសបានគួរតែជៀសគួរតែកាត់បន្ថយណា
Okay, label your suitcases to prevent confusion. ណានេះប្រយោគបង្កប់បញ្ជាណា label your suitcase អញ្ចឹង label នឹងបកប្រែថាដាក់ផ្លាកឬក៏សរសេរផ្លាកឬក៏សរសេរដាក់សញ្ញាឬក៏សរសេរសញ្ញា your suitcase ណានៅកាបូបឬក៏វ៉ាលីរបស់អ្នក to prevent ដើម្បីជៀសវាងឬក៏ដើម្បីរារាំងឬក៏ដើម្បីទប់ស្កាត់confusion មកពី confuse បកប្រែថាពីការច្រឡំណាដើម្បីទប់ស្កាត់ឬក៏រារាំងកុំឲ្យច្រឡំឬក៏ការពារកុំឲ្យច្រឡំអីចឹងទៅណា his disability ណា disability បកប្រែថាពិការភាពឬក៏ភាពពិការណា his disability prevent him from driving ណាអញ្ចឹងពិការភាពរបស់គាត់ណាពិការភាពរបស់គាត់ឬក៏ភាពពិការរបស់គាត់ prevents him ណារារាំងគាត់ from driving ឬក៏ prevent him នៃការពីឬក៏រារាំងឬក៏ទប់ស្កាត់ឬក៏ធ្វើឲ្យគាត់មិនអាចបើកបរបានឬក៏ទប់ស្កាត់គាត់មិនឲ្យបើកបរបានឬក៏រារាំងគាត់មិនឲ្យបើកបរមិនថាបើកបរអត់ការទេដោយសារតែគាត់ពិការអីចឹងទៅ Can accident be prevented? Can accident be prevented? ណាតើគ្រោះថ្នាក់ចរាចរណ៍ណាតើគ្រោះថ្នាក់អាចការពារបានទេឬក៏តើគ្រោះថ្នាក់អាចទប់ស្កាត់បានទេណាតាមពិតគ្រោះថ្នាក់ចរាចរណ៍អីអាចទប់ស្កាត់បានបើសិនជាយើងចេះច្បាប់ចរាចរណ៍ត្រឹមត្រូវឬក៏បើកបរដោយប្រុងប្រយ័ត្នឬក៏បើកបរដោយកុំឈប់កុំខឹងកុំឆ្លោះអីចឹងណាអញ្ចឹងអាចការពារបានឥឡូវយើងមើល protect ម្ដងណា protect គឺបកប្រែថាការពារឬក៏ថែរក្សាណាមិនឲ្យមានអានណាម្នាក់ឬក៏អវ័យមួយណាមិនឲ្យគ្រោះថ្នាក់ណាឬក៏មិនឲ្យខូចខាតឬក៏មិនឲ្យបាត់បង់គេប្រើ protect ណាអញ្ចឹងខុសគ្នាណា protect ហើយនឹង prevent នឹងខុសគ្នាណា to keep something ដែលដងលេខថា to keep something or someone or somebody safe ណាការពារឬក៏ថែរក្សាឬក៏រក្សាអ្នកណាម្នាក់ឬក៏អវ័យមួយឲ្យសុវត្ថិភាព from injury ពីការគ្រោះថ្នាក់from damage ពីការខូចខាត or from loss នឹងឬក៏ពីការបាត់បង់ណា no one can protect you ណា no one can protect you គ្មាន no one គ្មានអ្នកណាណា no one គ្មានអ្នកណា no one can protect you បើគ្មានអ្នកណាអាចការពារឯងបានទេណាឬក៏គ្មានអ្នកណាអាចថែរក្សាឯងបានទេ why are you protecting him ណាហេតុអីក៏ឯងការពារគាត់ណាហេតុអីក៏ឯងការពារគាត់ why are you protecting himណែវីតាមីន C ណែវីតាមីន C ណែវីតាមីន C may help protect against cancer ណែវីតាមីន C អាចជួយណែវីតាមីន C នឹង may help វីតាមីន C អាចជួយ protect ការពារ against cancer ការពារប្រឆាំងទៅនឹងឬក៏កុំឲ្យមានណាការពារកុំឲ្យមានឬក៏ប្រឆាំងទៅនឹងជំងឺមហារីកណា cancer ហ្នឹងគឺមហារីកណា against cancer ណា again មាន st ណាបើប្រែថាប្រឆាំងនឹងឬក៏ទប់ទល់នឹងណាគេប្រើពាក្យ against ណា I will protect you all my life ណា I will protect you all my life ណាបងនឹងការពារអូនអស់មួយជីវិតណាបងនឹងការពារអូនអស់មួយជីវិតណាខាងប្រុសគេអះអាងទៅខាងស្រីណានៅពេលដែលស្រឡាញ់ដំបូងណាដល់ពេលយូរយូរទៅលេងអញ្ចឹងហើយណានិយាយលេងទៅអស្ចារ្យផង Some villagers work very hard to protect the remaining forest ណា some villager បើប្រែថាអ្នកភូមិឬក៏ប្រជាពលរដ្ឋក្នុងភូមិមួយចំនួនwork very hard ខិតខំធ្វើការយ៉ាងខ្លាំង to protect ណាដើម្បីការពារ the remaining forest ដើម្បីការពារព្រៃដែលនៅសេសសល់ណា remaining បើថាដែលនៅសេសសល់ណាអញ្ចឹង remaining forest បើប្រែថាព្រៃដែលនៅសេសសល់ណា I need to protect myself ណា I need to protect myself បើប្រែថាខ្ញុំត្រូវការពារខ្លួនឯង I need to protect myself ខ្ញុំត្រូវការពារខ្លួនឯងណាអូខេ you must protect yourself អ្នកគួរតែប្រការពារខ្លួនឯងណាអូខេតោះយើងតទៅទៀតឥឡូវ prevent
ដល់ពេល prevent ជាកិច្ចសព្ទដល់ preventable បកប្រែជាគុណនាមណា prevent ជាកិច្ចសព្ទ preventable ជាគុណនាមហើយ prevention គឺជានាមណាអញ្ចឹង prevent យើងបានមើលមិញហើយដល់ preventable គឺជាគុណនាមបកប្រែថាដែលអាចទប់ស្កាត់បានឬក៏ដែលអាចការពារបានឬក៏ដែលអាចរារាំងបានណា preventable ណាអរគ្នាអាសាឃើញតកតងនឹង preventable disease ណា preventable disease disease បកប្រែថាជំងឺអញ្ចឹង preventable បកប្រែថាដែលអាចទប់ស្កាត់បានឬក៏អាចការពារបានយើងបកប្រែថាជំងឺដែលអាចទប់ស្កាត់បានឬក៏ជំងឺដែលអាចការពារបានណាគេហៅឬក៏ជំងឺដែលអាចរារាំងបានអញ្ចឹងគេហៅថា preventable disease ណាដល់ preventable situation ណាpreventable situation យើង situation បកប្រែថាស្ថានភាពអញ្ចឹងយើងបកប្រែថាស្ថានភាពដែលអាចទប់ស្កាត់បានឬក៏ស្ថានភាពដែលអាចការពារកុំឲ្យកើតឡើងបានហ្នឹងគេហៅ preventable situation ណាអូខេ prevention ជានាមយើងបកប្រែថាការការពារឬក៏ការរារាំងឬក៏ការទប់ស្កាត់ណាឥឡូវយើងមើលឧទាហរណ៍ crime preventable ណា crime preventable អូអូសុំ crime prevention បកប្រែថាការការពារមិនឲ្យមានឧក្រិដ្ឋកម្មណាការការពារឬក៏ការរារាំងឬក៏ការទប់ស្កាត់មិនឲ្យមានឧក្រិដ្ឋកម្មគេថា crime prevention ណាដូចជាច្បាប់ដែលគេបង្កើតឡើងហ្នឹងគឺដើម្បីការពារកុំឲ្យមានឧក្រិដ្ឋកម្មអញ្ចឹងអាហ្នឹងគេហៅថា crime prevention ការការពារឬក៏ការទប់ស្កាត់មិនឲ្យមានឧក្រិដ្ឋកម្ម disease prevention disease prevention ណាការការពារមិនឲ្យមានជំងឺឬក៏ការទប់ស្កាត់មិនឲ្យមានជំងឺគេហៅថា disease prevention ណាអូខេឥឡូវ prevention អឺ prevent បកប្រែថាការពាររារាំងឬក៏ទប់ស្កាត់ណាឬក៏មិនឲ្យអ្វីមួយកើតឡើងឬក៏មិនឲ្យនរណាម្នាក់ធ្វើអ្វីមួយណាដល់ពេល protect យ៉ាង protect បកប្រែថាការពារឬក៏ថែរក្សាមិនឲ្យមានគ្រោះថ្នាក់ឬក៏មិនឲ្យមានខូចខាតឬក៏មិនឲ្យមានបាត់បង់មិនឲ្យបាត់បង់ណាអាចជាមនុស្សអាចជារបស់អីចឹងទៅណាអញ្ចឹងពីរនឹងខុសគ្នាណាអូខេអាប៉ុន្តែមានចំណុចដូចគ្នាមួយគឺចំណុច prevent from ហើយនឹង protect against ណាសូមកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់